នៅពេលដែលយើងចង់ឈ្នះអ្នកដែលខ្សែលើយើងអ្នកដែលមិនអោយតម្លៃយើងអ្នកដែលឈ្លានពានយើងយើងមិនចាំបាច់ប្រើកម្លាំងតបតរហូតអស់ថាមពលទេហើយបើយើងតបតត្រឡប់ទៅគេវិញណាវាស្មើនឹងយើងណាគឺចរិតខូចដូចម្នាក់នឹងអញ្ចឹងគួរធ្វើបែបណាឲ្យអង្គុយស្ងៀមមែនត្រូវហើយគឺនៅឲ្យស្ងៀមនៅឲ្យស្ងាត់ព្រោះអីខ្ញុំមិននិយាយមិនប្រកាសថាខ្ញុំមិនដឹងទេខ្ញុំស្ងៀមស្ងាត់មិនមានន័យថាខ្ញុំល្ងងឡើយខ្ញុំនៅញញឹមណាមិនមានន័យថាខ្ញុំទុកអ្នកឯងជាមិត្តល្អទេខ្ញុំមិនខឹងណាមិនមានន័យថាខ្ញុំត្រូវតែអភ័យទោសឲ្យអ្នកឯងទេខ្ញុំនិយាយតាមអីទេតិចទៀតធូរហើយមិនមែនខ្ញុំមិនឈឺចាប់ទេចឹងថាមពលដែលយើងនៅស្ងៀមណាវាធ្វើឲ្យយើងនេះបានយកឈ្នះដោយស្វ័យប្រវត្តិគឺឈ្នះអីឈ្នះស្ថានភាពខាងក្រៅគឺយើងមកឃុំយកឈ្នះចិត្តខ្លួនឯងពីក្នុងពង្រឹងផ្លូវចិត្តខ្លួនឯងពីក្នុងយើងមិនចាំបាច់យកឈ្នះអ្នកណាគ្រាន់តែយកឈ្នះកំហឹងដែលរលរាវក្នុងខ្លួនឯងយកឈ្នះចិត្តខ្លួនឯងបានហើយដែលយើងមិនបញ្ចេញប្រតិកម្មអហិង្សាទៅលើអ្នកណាម្នាក់ធ្វើបែបនេះគឺវាបញ្ជាក់ឲ្យគេដឹងថាយើងគឺជាមនុស្សដែលមានសភាវៈចាស់ទុំដែលអាចគ្រប់គ្រងខ្លួនឯងបានដែលយើងមិនចាំបាច់ទៅចង់ឈ្នះចង់ចាញ់ជាមួយអ្នកណាមិនចាំបាច់ទៅបដូរអ្នកណាហើយក៏មិនចាំបាច់ឲ្យអ្នកណាមកមើលឃើញថាយើងល្អកម្រិតណាព្រោះនៅចុងក្រោយមានតែយើងឯងដែលដឹងថាខ្លួនឯងបែបណានោះដឹងអត់ខល្អដែលយើងនៅស្ងៀមណាមិនវាចាវាធ្វើឲ្យយើងបានសង្កេតឃើញថាមនុស្សដែលធ្វើអាក្រក់ដាក់យើងនេះតើគេនេះមានអនុសម្បញ្ញៈកម្រិតណាហើយបើសង្កេតឃើញថាគេអត់មានណានេះហើយដែលបញ្ជាក់ថាមិនថាគេរស់នៅគុំថ្កើងប៉ុណ្ណាមានទ្រព្យមានធនមានការរស់នៅស៊ីវិល័យប៉ុណ្ណាក៏ដោយមានតែទ្រព្យមានតែធនមានតែភាពហ៊ឺហាតែអត់បញ្ញាអត់មានតម្លៃជាមនុស្សអញ្ចឹងហើយកុំស្លន់ស្លោណយស្ងាត់ណយស្ងៀមហើយចាំមើលកម្មផលដែលគេបានសាងគេនឹងតបស្នងរឿងដែលគេបានធ្វើកម្មផលមានពិតណា។